ម្ចាស់ហាងវីសតប្រកាសផ្ដល់ការងារជូនអាមីហើយផ្ដាំទៅកាន់ជួលលេងបែបនេះថាដោយតែប្រិមិត្តមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមបានជ្រាបរួចមកហើយថារឿងរ៉ាវប្តីតាមទាន់ប្រពន្ធដែលទៅដេកជាមួយប្រុសនៅផ្ទះសំណាក់មានការល្បីក៏ក្រើកពេញបណ្ដាញសង្គមដែលនារីជាភរិយារូបនេះត្រូវបានគេស្គាល់ថាឈ្មោះអាមីដែលរូបនាងទៅតែសម្រាលកូនខ្ចីបានចំនួន2ខែប៉ុណ្ណោះចំណែកឯបុរសជាស្វាមីមានឈ្មោះថាជូលេងជាបុគ្គលិកនៅក្នុងក្រុមហ៊ុនដឹកជញ្ជូនមួយរឿងរ៉ាវខាងលើនេះត្រូវបានវិភាគវែងញែកពេញបណ្ដាញសង្គមដោយដំបូងបានដាក់បន្ទុកទៅលើអាមីដែលផិតប្ដីទៅដេកជាមួយប្រុសនៅផ្ទះសំណាក់រីឯជូលេងដែលជាប្ដីក៏ទទួលបានការអាណិតអាសូរនិងបានចំណុយជាបន្តបន្ទាប់យ៉ាងណាគេក៏បានឃើញអាមីខលមកកាន់ជូលេងដើម្បីសុំត្រូវគ្នាវិញតែអតីតស្វាមីរូបនេះមិនព្រមត្រូវទេហើយជូលេងក៏នៅផ្ដល់ឱកាសទៅមើលកូនដែរតែអាមីនៅតែយំអង្វរយ៉ាងកំសត់ដោយទទួលស្គាល់ថាខ្លួនបានប្រព្រឹត្តកំហុសនឹងកាយខ្លួនហើយអាមីក៏បានទៅជួបជាមួយអ្នកសារព័ត៌មានដើម្បីនិយាយរឿងរ៉ាវមួយចំនួននិងសុំទោសស្វាមីផងដែរយ៉ាងណាអ្នកលេងបណ្ដាញសង្គមជាច្រើនមិនគាំទ្រទង្វើផិតក្បត់តែក៏មានចិត្តអាណិតអាមីដែលគ្នានៅក្មេងកំណត់ខ្ចីខ្វះការពិចារណាដែលជ្រុលខ្លួនសាងនៅកំហុសរឿងរ៉ាវនេះក៏ត្រូវបានម្ចាស់ហាងវីសប់និងមានការអាណិតដល់អាមីដែលត្រូវឃ្លាតឆ្ងាយពីកូននិងស្វាមីដោយម្ចាស់ហាងរូបនេះបានបង្ហោះសំណេរថាមនុស្សប្រុសឲ្យញ៉ាំឆ្អែតពេកគាត់ត្រឡន់មនុស្សស្រីឲ្យគាត់ញ៉ាំឆ្អែតគាត់រោគអីផ្សេងញ៉ាំមនុស្សប្រុសគូបន្តខ្លួនឯងដែលមិនមានសមត្ថភាពផ្ដល់ក្តីសុខឲ្យមនុស្សស្រីបានម្ចាស់ហាងវីសប់បានបន្ថែមទៀតថាមានបងប្អូនណាស្គាល់គាត់ទេជួយឆាតចូលពេកប្រាប់ផងបើអត់មានការងារធ្វើមកធ្វើនៅហាងវីសបបានចាប់ផ្ដើមជីវិតសាជាថ្មីម្ចាស់ហាងវីសបក៏បានផ្ដាំទៅកាន់ជូលេងថាគូបញ្ឈប់រឿងផុសបែបអញ្ចឹងៗទៀតរឿងគ្រូសាខ្លួនឯងដោះស្រាយស្ងាត់ស្ងាត់ទៅបើរឿងអញ្ចឹងៗល្បីលើក្រោយនឹងមានអ្នកផុសបែបអញ្ចឹងៗបន្តទៀតត្រឹមរស់នៅជាមួយគ្នាមិនមែនជាម្ចាស់កម្មសិទ្ធិលើជីវិតគេទេអូនប្រុសគិតសាឡើងវិញអ្នកជួយយើងគេជួយតែមួយប្រាវនឹងទេគេមិនមែនជួយយើងរហូតទេតែមនុស្សដែលនៅជាមួយប្អូនគឺកូននិងគ្រូសាពេលរឿងស្ងប់ស្ងាត់និយាយគ្នាម្ដងទៀតទៅក្រោយពីឃើញការលើកឡើងរបស់ម្ចាស់ហាងវីសប់ខាងលើនេះអ្នកលេងបណ្ដាញសង្គមក៏បានចូលទៅខមមិនថារឿងគ្រូសាបែរជាផុសជាសាធារណៈឲ្យគេមើលនឹងវិភាគវិនិច្ឆ័យមួយប្រទេសមិនកាន់ជើងអ្នកធ្វើខុសទេតែគូគិតទុកមុខឲ្យកូនទៅថ្ងៃអនាគតផងមានរឿងអីដោះស្រាយគ្រូសាឯងនឹងទៅនេះជាគំនិតខ្ញុំបើមនុស្សប្រុសវិញខូចខលស្រីញីច្រើនដងយ៉ាងណាក៏មនុស្សស្រីលើកលែងឲ្យបានហើយផ្ដល់ឱកាសឲ្យកែខ្លួនទៀតចោះហេតុអ្វីមនុស្សស្រីគ្នាជ្រុលខ្លួនគិតខុសតែមួយពេលហេតុអ្វីក៏មនុស្សប្រុសមិនផ្ដល់ឱកាសឲ្យសូម្បីតែម្ដងចឹងមែនហើយប្អូនស្រីបងគំត្រួឃើញគ្នាធ្វើខុសហើយចន់គ្នាថែមសັບសັບទៅគូឲ្យអាណិតប្អូនស្រីនឹងណា